សូមជូនរឿងជួបគ្នាក្រោមដំណក់ទឹកភ្លៀងភាគទី16ផាណាវងកំពុងអង្គុយស្ដាប់ណាបវីប្រគំព្យ៉ាណូយ៉ាងពិរោះកំឡោះញញឹមប្តីក្បាលទៅលើពុកសាឡុងចម្រៀងស្នេហ៍ថ្មីមានន័យដូចទឹកខ្មុំផ្អែមឆ្ងាញ់ស្រស់ស្រីងើបភ័ក្រសម្លឹងអ្នកប្រុសដោយមនោសញ្ចេតនាទន់ភ្លន់កំឡោះយើងងើបឈរទៅអោបស្មានាងពីក្រោយដោយក្តីរំភើបញាប់ញ័រណាបវីអូនលេងបត់ផ្សងព្រេងធ្វើអីបងប្រមែនខ្លាញ់ឆាប់ឆក់ជាល្បាញ់ត្រីក្នុងកងគីដូចពេលអូនច្រៀងនោះទេធីតាញញឹមស្រស់អូនគ្រាន់តែឧបមាឲ្យបងស្ដាប់ទេតើកុំបាច់ឧបមាឆ្លើយមួយម៉ាត់មកឲ្យបងចូលភ្ជាប់ពាក្យឆ្នាំណារាល់ថ្ងៃបងមិនចង់ក្លេតមួយចំហៀនសោះខ្លាចគេឆាប់អូនបាត់បងច្បាស់ជាកេងអប់ខ្នែម្នាក់ឯងក្រៅពីណាបូវីបងគ្មានម្ចាស់ចិត្តពីរបីទេចុះនៅស្រុកបងប្រាប់ត្រង់ទៅចុះបងធ្លាប់មានការសប្បាយខ្លះដែរពុំហ៊ានអួតថាជាសុភាពបរោះទេក្រោយពេលរៀបការអូនជាភរិយាទីមួយគត់របស់ផាណាវងស្រីស្រស់អង្អែលលងវៃទ្រង់ប្រោះសង្ហាថ្នមថ្នមដោយក្តីរីករាយមេនប់ក្តាប់ថ្ពាល់នាងល្អអូនវីបងមកលេអូនទៅអារញ្ញមួយជើងសិនដើម្បីជម្រាបលោកប៉ាបងក៏មានប្រពន្ធជាស្រីខ្មែរដែរគាត់ប្រកាសជាមិនចំទាស់នឹងបំណងបងទេពេលត្រឡប់មកវិញបងនឹងចូលស្ដីដណ្ដឹងអូនម៉ាណាវីប្តីក្បាលលើទ្រង់សង្សារបងទៅប៉ុន្មានថ្ងៃយ៉ាងយូរ1 ខែមេនប់ថើបត្របកភ្នែកនាងក្រមុំញញីបងលេសិនហើយអូនវីចាគ្រឹស្ណាឡើងមកដល់លើផ្ទះណាបវីរត់មកទទួលកាត់តាមពីដៃគេអូនតាណែបាត់ពី3 ថ្ងៃមិនឃើញមកផ្ទះបងខំតន្ទឹងមើលផ្លូវបាទខ្ញុំជាប់រវល់ពេកអូនឧស្សាហ៍អត់ផ្ទះផងបងវងគាត់ទៅអារញ្ញហើយអូគាត់ទៅអារញ្ញឬមិនអីទេខ្ញុំមិនសូវមកព្រោះអាងគាត់អង្កាលបានគាត់មកវិញបងបែប1 ខែហើយមើលទៅចិត្តស្លោកស្រពន់រលាយអស់គេរាប់អានគ្នាដោយបងប្អូនបង្កើតដែរនាងក្រមុំហុចកន្សែងឲ្យកំឡោះជូតខ្លួននាងឡែងអៀននិងតោមមាត់ជាមួយគ្រឹស្ណាហើយឥឡូវព្រោះគេមានអនាគតត្រូវទទួលរៀងខ្លួនមេនប់អង្គុយពិនិត្យសេចក្តីរាយការណ៍ស្ដីពីចៅប្លន់ពេជ្រពីកន្លែងទៀតដែលចាំសត្វតអ្នកមានមុខមាត់ក្នុងស្រុកបៃលិនមេនប់ពិបាកនឹងនិយាយតែម្ដងឆាវ៉ាណាកំពុងតែធ្វើឲ្យអ្នកគិតតែពីឈ្មោះនាងគ្រប់វិនាទីតាំងពីឥឡូវនេះកែសកសែនឈឺចាប់ស្នេហ៍ដំបងរបស់នាងក្នុងនាមជាបត្រីអ្នកមានធ្លាប់ចុះស្នាមតែក្នុងការសប្បាយថ្ងៃនេះស្រីស្គាល់ភាពល្វីងជូរចត់ប្រចាំជីវិតគេមានមិត្តនារីតែម្នាក់គត់គឺរូបនាងឥឡូវរសាត់តាមខ្យល់អស់ហើយគ្រឹស្ណាខ្ញុំខំស្រឡាញ់អ្នកកាត់គេជាស្រីទឹកភ្នែកខ្ញុំស្រក់ដោយភ័យព្រួយខ្លាចអ្នកមានគ្រោះថ្នាក់ថ្ងៃនេះទឹកភ្នែកខ្ញុំស្រក់ព្រោះឈឺចាប់ដោយសារអ្នកទៅវិញស្រស់ស្រីអង្គុយសម្លឹងតែភាពស្ពានយល់គ្មានន័យបន្តិចសោះកំពុងតែបណ្ដែតអារម្មណ៍ភ្លេចខ្លួនស្រាប់តែដៃដ៏ធំមាំខ្ទប់មាត់នាងជាប់ពីក្រោយកែសទន់ខ្លួនដូចសម្លៃបរោះនោះត្រកងនាងដាក់ក្នុងឡានយ៉ាងលឿនម៉ូតូស្រីចតចោលក្រោមដើមកងកបារាំងស្ងៀមឈឹងពុំដឹងថាម្ចាស់ស្រីមានគ្រោះថ្នាក់ទេនាងតបប្រមល់អង្គុយសំកក់មាត់ទឹកម្នាក់ឯងចៃដន្យអាក្រក់
ជួបជន់អ្នកលេងបរិនសើចក្អាកក្អាយរកអោប្រទេសឈើងាប់មែនស្រមៃយូរហើយថ្ងៃនេះស្រីចូលសងដោយអត់ព្រៀងទុកតែម្ដងគេបើកឡានយ៉ាងលឿនតម្រង់ទៅចំការមួយស្ងាត់ឈឹងដែលពួកគេសំងំហាត់បាញ់កំភ្លើងឲ្យបានស្ទាត់ជំនាញដើម្បីសងសឹកយ៉ាងធំជាមួយគ្រឹស្នេហ៍សិតសាក់ចុះពីឡានដោយការភ្ញាក់ផ្អើលហាក់ណាបវីឬមិនមែនទេនាងជារបស់គ្នាទេវើយកែសរដែលគ្នាធ្លាប់និយាយប្រាប់ឯងនោះសម្ដីនាងពូកែណាស់ឥឡូវនឹងបានជួបមនុស្សដែលនាងស្អប់ហើយអូជោគជ័យសម្លាញ់គ្នាមើលផ្លូវឲ្យណាបរិនញញឹមបៃកែសរចូលក្នុងបន្ទប់យ៉ាងលឿនអ្នកលេង3នាក់ដែលរួចរត់ពីដៃគ្រឹស្ណាចាប់ដែរនោះយកចិត្តចាវាយចេញក្រៅអស់នៅលើក្រែពុកមានកម្រាស់សក់ក្បោះកែសរដេកសន្លប់ស្ដុកស្ដឹងដោយជាថ្នាំសណ្ដំបរិនញញឹមស្រស់ដោះអាវបោះទៅចុងក្រែរួចហើយដើរមកចាក់កន្លឹះទ្វេជាប់ប្រព្រៀនសម្លឹងរូបឆោមបវរទាំងភ្នែកក្រហមតាមស្រឡាញ់យូរហើយថ្ងៃនេះចំណៃដល់មាត់គេស្រវែកប្រានល្វល់ល្វន់មកអបថើបញញីដោយកម្លាំងតណ្ហាដិតរោលដោយព្យុះសង្គ្រាប្រានស្រីត្រូវស្ថិតនៅរលូនស្អាតដោយដៃអប្រៃបោះអាវនាងទៅចុងជើងអស់សាច់ដរលោងបង្អួតភ្នែកវាឲ្យអន្តេសាហូបប្រមាណច្រឡងសដនណែនហើយក្រពុំដូចឈូកវាស្ទាបអង្អែលសពទីកន្លែងអោបរិតរមូលពេញក្រែអាណិតស្រស់ស្រីដូចមនុស្សអត់វិញ្ញាណបណ្ដោយតាមកម្លាំងប្រោះព្រៀនដោយបផាមួយតងអណ្ដែតតាមខ្សែទឹកត្រូវទឹកគួចវល់វល់ខ្ទេចខ្ទាំអស់បរិនថាប់កលផ្លូវសក់ក្បោសទាំងស្ពឹកមុខវាបានសម្រេចការស្រេកឃ្លានយ៉ាងត្រេកត្រអាលរលាយអស់ក្តីបរិសុទ្ធនៃបផាក្រពុំបរិនហេវហត់ប្រាស់ដីក្បែរស្រីអោបចង្កេះនាងជាប់ក្រពុំបរិសុទ្ធល្អណាស់គូឲ្យស្រាប់ស្រាលក្នុងអារម្មណ៍មែនរយៈពេលកន្លងផុតទៅកែសរភ្ញាក់ដឹងខ្លួនឈឺស្រគាសាច់អស់ធីតាធ្ងោយ៉ាងខ្សោយបរិនអោបនាងជាប់ធីតាបើកភ្នែកឡើងស្រែកយ៉ៃស្រវាយអោបទ្រុងដែលនៅត្រចៅកណ្ដាលវាលបរិនមកដល់ផ្ទះដោះពុកមាត់ចេញអស់ហើយយកសភាពបែបនេះភ្លាមនាងក្រមុំយំមួយរំពេចគ្មានសល់អ្វីទៀតទេតម្លៃមួយជីវិតត្រូវរលាយត្រឹមតែ1ម៉ោងម៉ានវិក្រាបយំសសឹកបរិនសាច់យ៉ាងស្រស់អង្អែលខ្នងស្រីល្អកុំយំកែសឈប់ស្អប់បងហើយនៅចិត្តស្រឡាញ់របស់មនុស្សវាមានតម្លៃជាងសមុទ្រទៅទៀតបងជាអ្នកគ្រប់គ្រងលើអូនពីថ្ងៃនេះតទៅអូនពុំអាចទៅណាបានទេត្រូវតែរស់នៅជាមួយបងទីនេះរហូតម៉េចយល់ទេបងស្រឡាញ់អូនតែអូនស្រឡាញ់គ្រឹស្ណាទៅវិញចាប់ពីថ្ងៃនេះតទៅតើគ្រឹស្ណាឬបងដែលមានសិទ្ធិគ្រប់គ្រងអូនឆោមស្រស់លើកដៃទះកំភ្លៀងបរិនអស់ទំហឹងអ្នកឯងពុំមែនជាមនុស្សទេនាងនិយាយឡើងចេញព្រោះខឹងពេកបរិនសើចស្ទាបថ្ពាល់ធ្វើហើយឈប់ខឹងទៅហើយសម្រេចចិត្តជាថ្មីទៅអូនដើម្បីអនាគតបងស្រឡាញ់អូនដោយស្មោះអត់បោះបង់ចោលអូនទេបងអាចរកស៊ីឆ្លងដែនដើម្បីយើងទាំងពីរមិនឲ្យអូនខ្វះខាតអីទាំងអស់តែបងពុំអនុញ្ញាតឲ្យអូនត្រឡប់ទៅផ្ទះវិញទេព្រោះបងជាអ្នកទោសរបស់បៃលិនមិនអាចចេញមុខទៅរកអូនដោយគេឯងធម្មតាបានទេហើយអូនក៏ត្រូវរស់នៅក្បែរបងរហូតដែរកែសរឈឺចាប់រកអ្វីមកប្រដូចគ្មានតែនាងគ្មានលទ្ធភាពទេគិតតែពីយំបរិនអោបប្រានស្រីជាប់ធីតាបំរាស់ចេញលែងកំប៉ះយើងទៀតកុំ
បរិនចាប់សង្កត់នាងថាបញញក់រួចកន្ត្រាក់ភួយចាញ់យ៉ាងរហ័សខំការពីអីទៀតអូនសម្លាញ់បើជាកម្មសិទ្ធិរបស់បងទៅហើយនោះអូនត្រូវតែរស់នៅក្បែរបងជានិច្ចណាកែសយកល្អសម្ងំស្ងៀមទៅវាមិនហត់កុំសភាពរើបំរាស់ធ្វើឲ្យចិត្តបរិនពុះកញ្ជ្រោមម្ដងទៀតពេលមុននាងសន្លប់ដូចជាមិនសូវមានន័យសោះគេប្រើកម្លាំងដំមមក្តោបកាយស្រីតលតែបានសម្រេចម្ដងទៀតកែសទន់ខ្លួនដូចសំឡៃនាងក្តាប់មកយំទាំងលហលហៃមានតែទឹកភ្នែកទេដែលអាចជួយរំលែកការឈឺចាប់ពើផ្សារបស់នាងបានស្រទាប់ផ្កាឬរយចាក់តងហើយគ្រឹស្ណាបងអើយតែគ្មានន័យទេបរិនបោះអាវឲ្យនាងក្រមុំរួចងើបអង្គុយជក់បារីបង្ហើយផ្សែងសម្លឹងនាងអត់ដាក់ភ្នែកម៉ោង 6 ល្ងាចហើយពេលងើបស្លៀកពាក់រួចងើបមកចាប់កែសថាប់ថ្ងៃធីតាងាកមុខចេញទាំងកំហឹងបរិនសាយក្អាកក្អាយសម្រាប់ឲ្យស្រួលទៅណាអូនបងទៅយកគេរឿងរត់ប៉ុនបន្តិចទៀតត្រឡប់មកវិញនៅទីនេះមានគេបំរើអូនដូចនៅផ្ទះអូនដែរវាចាហើយវាចេញទៅទាំងញញឹមរួចវាទាញទ្វារបន្ទប់ចាក់សោជាប់កែសយំតតរិញទឹកភ្នែកអស់រូបកាយអស់តម្លៃដោយដៃដ៏កខ្វក់នាងក្រមុំខំមាត់នឹកឃើញមជ្ឈបាយមួយគឺបដូរស្លាប់រស់នឹងប្រុសអប្រ័យមិនបណ្ដោយឲ្យវាញក់ញីរបៀបនេះទេធីតាយើងស្លៀកពាក់រួចដើររើក្នុងបន្ទប់បានកូនកំបិតមួយយកមកដាក់ក្រោមខ្នើយរួចស្រេចនៅឯផ្ទះឯណោះលោកសួងផ្អើលបាត់កូនស្រីដល់ម៉ោង 7 យប់ហើយពុំឃើញគាត់ក៏ទៅប្តឹងគ្រឹស្ណាទាំងភ័យតក់ស្លុតមេនប់ចាត់ឲ្យសហការីតាមរកក្បាញ់ដៃក្បាញ់ជើងឃើញតែម៉ូតូចតចោលអ្នកកំឡោះនឹកអាណិតនាងណាស់ដែរបើកឡានដើររកទាំងមកស្រពូនម៉ោង 8 យប់ហើយគ្មានដានគ្មានអ្វីគួរឲ្យសង្ស័យសោះស្រាប់តែហូស៊ូនក៏មកបន្តិចម៉ូតូក្បាំងធំមួយចតពាំងផ្លូវឡានគេជាប់គ្រឹស្ណាបើកភ្លើងភ្លឺចាញ់ចាតរួចបន្លត់ផ្លឹបវិចារទាំងស្ងួតស្ងប់អ្នកនាងត្រូវការអ្វីពីខ្ញុំគ្មានពេចឲ្យប្លន់ទេឆាវណ្ណាសាច់ខឹកខឹកលោតចុះពីម៉ូតូដោយដំណើរសង្ហាមែនតែននាងស្លៀកពាក់ខបុចខ្មៅហូតកំភ្លើងតូចមួយសៀតជាប់ចង្កេះដោយតួអ្នកលេងអញ្ចឹងស្រីដើរមកផ្អែកឡានយ៉ាងសង្ហាខ្ញុំមកក្រែងលោកបងត្រូវការឲ្យខ្ញុំបង្ហាញផ្លូវទៅរកគូសង្សារណាបើមិនត្រូវការខ្ញុំទេខ្ញុំទៅវិញក៏បានគ្រឹស្ណាខំមាត់ជាប់វ៉ាណាឈប់សិនម៉េចបងព្រមអង្វរខ្ញុំឲ្យមែនទេកុំរវល់លេងសើចការជួយមនុស្សវាសំខាន់ណាស់ណានាងជាស្រីដូចគ្នាខ្ញុំដឹងហើយតែខ្ញុំទៅនឹងដឹងរឿងបាត់កែសខ្ញុំឃើញបរិនដែលពាក់មុខមាត់ស្រមោមលួចបាញ់បងឯងថ្ងៃមុននោះឈៀងចូលស្ដាប់គេចោមរោមម៉ូតូកែសដោយញញឹមទៀតផងទៅខ្ញុំចាប់ផ្លឹកមករកបងខ្ញុំជួយសង្សារបងបានតែត្រូវចំពាក់គុណខ្ញុំទៀតឲ្យដឹងទេហើយក្នុងមួយជីវិតនេះគ្មានថ្ងៃណាបងមិនជូនរំដួលតែក្នុងពន្ធនាគារបានទេគ្រឹស្ណាបាត់មាត់កមួយសន្ទុះប្រញាប់ទៅរឿងនោះជារឿងក្រោយទេតោះអញ្ចឹងនាងឡើងបើកម៉ូតូយ៉ាងលឿនចាញ់ទៅពួកបរិនមានផ្ទះនៅក្នុងចំការដាច់ឆ្ងាយពីគេឯងហើយវាជាប់នឹងចំការធុរេនដែលឆាវណ្ណារស់នៅទៅស្គាល់សម្បុកពួកវា